អស់លោកលោកស្រីនិងមិត្តអ្នកស្ដាប់ជាទីមេត្រីក្នុងវគ្គសិក្សាកន្លងទៅយើងបានសិក្សាពីសេចក្តីប៉ិននានាដោយបានសំដាយនៅក្នុងព្រះកម្ពីបរួចមកហើយយើងខ្ញុំសូមអញ្ជើញលោកអ្នកសិក្សាមេរៀនរបស់យើងជាបន្តទៅទៀតនៅក្នុងថ្ងៃនេះយើងសិក្សាការព្រះកម្ពីលោកកបတ်ចំពុច24ខ1ដល់ខ32សាច់រឿងចម្បងនៅក្នុងការសិក្សារបស់យើងគឺការដណ្ដឹងភរិយាឲ្យលោកអ៊ីសា ដើម្បីបញ្ជាក់សេចក្តីក្នុងមីរៀនរបស់យើងសូមលោកអ្នកត្រៀមបាកាព្រមទាំងសៀវភៅដើម្បីកត់ត្រាចំណុចសំខាន់នានាដែលបកស្រាយដោយលោកគ្រូគង្វិលគង្គផនឈុនចម្ពោះ24ជាចំណុចចែកសាច់រឿងមួយឈុតផ្សេងទៀតនៅក្នុងព្រះគម្ពីរលោកុបាតឯចំណុចចែកធុំធុំទាំងពីរនៅក្នុងព្រះគម្ពីរលោកុបាតវិញមានចម្ពោះ1ដល់11ដែលបរិយាយអំពីព្រឹត្តិការណ៍ធុំធុំកើតមាននៅក្នុងលោក ពីជំពូក12ដល់50បរិយាយអំពីបកលើកលក្ខណៈរបស់បុគ្គល4រូបនៅក្នុងព្រះគម្ពីរលោកុបាត12ដល់ខ23ពរនីពីជីវិតរបស់លោកអាប់រ៉ាហាំពីជំពូក24ដល់26ពរនីពីអ៊ីសាក់ដែលជាកូនសម្ឡាញ់របស់អាប់រ៉ាហាំយើងអាចចែកព្រឹត្តិការណ៍នៅក្នុងជីវិតរបស់លោកអ៊ីសាក់ជា3ចំណែកគឺទី1ការប្រ ස ូតរបស់លោកទី2ជាហេតុការណ៍ដែលលោកអាប់រ៉ាហាំយកអ៊ីសាក់ទៅធ្វើជាញាញ់បូជាហើយទី3 គឺជាការដណ្ដឹងភរិយាឲ្យលោកខាងក្រោមនេះយើងសិក្សាអំពីដំណើដែលឪពុករកប្រពន្ធឲ្យអ៊ីសាលោកអប្រាហាំចាត់ឲ្យបាវបំរើដែលលោកទុកចិត្តជីទីបំផុតត្រឡប់ទៅស្រុកខារានខេតមេសូបូតាមីដើម្បីតម្ដឹងភរិយាឲ្យអ៊ីសាបាវបំរើរបស់លោកបានធ្វើការយ៉ាងល្អប្រសើរក្រៃលែងដើម្បីតម្ដឹងនាងរេបិកាមកធ្វើជាភរិយារបស់អ៊ីសា រឿងនេះជារឿងមានមនុស្សសេចក្តីតនាយ៉ាងល្អក្រៃលែងព្រះជាម្ចាស់ស័ព្ទតិអោយមានមនុស្សប្រុសមេញសម្រាប់ស្រ្តីមេញប្រ ोम ទាំងស្រ្តីមេញសម្រាប់ប្រុសមេញដែរព្រះជាម្ចាស់បានបន្សល់ទុកនៅគេមរតកពីរយ៉ាងទុកអោយគ្រួសារមនុស្សលោកមួយគឺអភិភិពាពីរគឺការគ្រប់គ្រងសង្គមឬរដ្ឋាភិបាលក្នុងការគ្រប់គ្រងសង្គមព្រះជាម្ចាស់អនុញ្ញាតអោយមនុស្សលោកគ្រប់គ្រងគ្នាឯង កေមរដកទាំងទីនេះមានលក្ខណៈជាសកលភាផងក៏សំខាន់បំផុតផងក្នុងកលតិស័ក្តិដែលកေមរដកទាំងទីនេះត្រូវបាក់បែកសង្គមមនុស្សទាំងមូលក៏រលុះរលាយដែរគ្រូសាជាគ្រងឆ្អឹងរបស់សង្គមនេះមួយនេះមួយដូច្នេះហើយបានជាព្រះជាម្ចាស់ប្រទានឲ្យមានអំពីពីសម្រាប់មនុស្សគ្រប់រូបដើម្បីនឹងពង្រឹងប្រ ोम ទាំងធ្វើសង្គម មានលក្ខណៈល្អប្រសើរឡើងចំណែកឯការគ្រប់គ្រងសង្គមឬការគ្រប់គ្រងក្នុងរដ្ឋាភិបាលត្រូវមាននីតិវិធីដើម្បីការពារជនសុចរិតឲ្យរួចពីការបំផ្លិចបំលាយរបស់ជនទុច្ចរិតរដ្ឋាភិបាលមានភារកពង្រឹងសន្តិភាពសង្គមជីវិតមនុស្សលោកមានតម្លៃណាស់បានជាព្រះជាម្ចាស់ទ្រង់ប្រទានឲ្យមានច្បាប់សម្រាប់រដ្ឋាភិបាលដើម្បីការពារដល់ជីវិតមនុស្ស គ្របរូបព្រះទីមេធះសពតិឲ្យមនុស្សគ្រប់រូបមានមនុស្សសេចក្តីតនាព្រះជាម្ចាស់បានចូលរួមជាមួយនឹងអំពីពីពីរបស់មនុស្សលោកដើម្បីគ្រប់គ្រងស្ថាប័នដែលទ្រង់បងកើតមកអអំពីពីពីដែលព្រះជាម្ចាស់ចូលរួមដំបូងបង្អស់គឺអំពីពីពីរបស់អ្នកស្រុកកាលីលេព្រះគម្ពីរលោកុបាតចម្ពោះ24នេះមានខ្លឹមសារជ្រាលជ្រៅជាខ្លាំង តែមានសំដែងពីរឿងមនុស្សចេតនារវាងបរស់ម្នាក់និងស្ត្រីម្នាក់រឿងដែលគួរឲ្យរមចួលចិត្តនោះគឺការដណ្ដឹងភរិយាឲ្យអ៊ីសារឿងនេះមានរូបភាពខាងពលឹងវិញ្ញាណផងដែរមានការ២យ៉ាងដែលបង្កប់នៅក្នុងចម្ពូក24នេះការទី1គឺព្រះជាម្ចាស់បានធ្វើការយ៉ាងពឹស្ដាក្នុងការដណ្ដឹងភរិយាឲ្យអ៊ីសានៅក្នុងដំណើរនោះព្រះអង្គបានដឹកនាំបាវបំរើ រូបនោះគ្រប់ជំហានបើព្រះជាម្ចាស់អាចដឹកនាំដល់មនុស្សចំនួននោះទ្រង់ក៏អាចដឹកនាំជីវិតដល់លោកអ្នកបងប្អូននិងជីវិតខ្ញុំផ្ទាល់ក្នុងសម័យនេះដែរឯកាទី2គឺជាសេចក្តីសម្រាប់ចិត្តដ៏ជ្រះថ្លារបស់នាងរេបេកាដើម្បីទទួលអ៊ីសាមកធ្វើជាប្តីខ1នៅក្នុងចម្ពោះ24អាប់រ៉ាហាំក៏ចាស់ណាស់ហើយមានអាយុវែងហើយព្រះយេហូវ៉ាទ្រង់បានប្រទានពរដល់គាត់ ក្នុងគ្រົບការទាំងអស់លោកអាប់រ៉ាហាំគាត់មានវ័យចាស់ណាស់ហើយហើយព្រះជាម្ចាស់បានប្រទានពរដល់គាត់យ៉ាងច្រើនមហិមាឥឡូវនេះអាប់រ៉ាហាំចង់រកភរិយាឲ្យកូនប្រុសរបស់លោកនាមអ៊ីសាព្រះអង្គមិនចង់ឲ្យលោករកប្រពន្ធឲ្យអ៊ីសាពីក្នុងចំណោមពួកសះកាណានដែលថ្វាយបង្គំរូបព្រះនោះទេលោកបានចាត់បាវបំរើដល់លោកទុកចិត្តជាទីបំផុតទៅរកភរិយាឲ្យអ៊ីសា នៅឯទឹកដីខារ៉ានដែលជាស្រុកគំណើតរបស់លោកខូពីនោះអាប់រ៉ាហាំនិយាយទៅបាវជាអ្នកចាស់ជាងគេក្នុងផ្ទះដែលត្រួតត្រាលើរបស់ទ្រពទាំងអស់ថាជូឯងដាក់ដៃនៅក្រោមផ្លូវអញនៅក្នុងសម័យនោះបើមានមនុស្សណាចង់ធ្វើការសេចាឬស្បត់ស្បាយអ្វីមួយគេធ្វើដោយជាបត់គម្ពីសម្ដែងខាងលើ រីអាយសពថ្ងៃនេះវិញគឺយកដៃឆ្វេងដាក់លើកំពីហើយដៃស្ដាំលើកឡើងលើរួចហើយគេស្បត់ប៉ុន្តែបើប្រសិនណាជាបកគលណាម្នាក់ចង់ភូតភោគេនៅតែភូតភោជនិតទោះបើយកដៃដាក់លើកំពីរួចហើយស្បត់ក៏ដូចនៅសម័យដើមគេឲ្យមនុស្សម្នាក់ដាក់ដៃលើផ្លូវរបស់ជុនដែលចង់ឲ្យមនុស្សនោះធ្វើការស្បត់ស្បាយ បាវបម្រើរបស់លោកអាប់រ៉ាហាំនេះនាមអេលីយ៉ាសាបាវបម្រើរូបនេះមានកូនប្រុសច្បងមួយដែរតែលោកអាប់រ៉ាហាំមិនចង់ប្រគល់មរតកទៅឲ្យកូននោះគ្រប់គ្រងទេពេលអត២លោកទៅខ៣អញនឹងឲ្យឯងស្បត់នឹងព្រះយេហូវ៉ាជាព្រះនិធានសួរហើយជាព្រះនៃផែនដីថាឯងនឹងមិនយកប្រពន្ធឲ្យកូនអញពីពួកកូនស្រីសាសកាណានដែលអញនៅកណ្ដាលគេនេះឡើយមិត្តសំឡាញ់របស់ខ្ញុំ ដែលរាប់ខ្លួនថាជាគ្រីស្ទានហើយបើសិនជាលោកអ្នកចង់រកប្រពន្ធរកប្តីឲ្យកូនសូមកំអោយរបការជាមួយនឹងអ្នកមិនជឿសោះឡើយបើបសិនជាលោកអ្នកហ៊ានបណ្ដោយឲ្យកូនស្រីកូនប្រុសរបស់លោកអ្នកទៅរៀបការជាមួយនឹងអ្នកមិនជឿកូនប្រុសកូនស្រីរបស់លោកអ្នកពិតជាគ្មានសុភមង្គលនៅក្នុងគ្រួសារយ៉ាងប្រកបអានខ4ដល់ខ6គឺត្រូវឲ្យឯងទៅឲ្យស្រុកអញ នឹងយកប្រពន្ធឲ្យអ៊ីសាជាកូនអញពីញាតសណ្ដានអញវិញបាវនោះក៏ឆ្លើយតើគាត់ថាប្រហេលជាស្រីនោះមិនព្រមតាមខ្ញុំមកស្រុកនេះទេបើដូច្នេះតើត្រូវឲ្យខ្ញុំនាំកូនលោកទៅឡប់ទៅនៅស្រុកដែលលោកបានចោលនោះឬអីអាប់រ៉ាមប្រាប់ថាចូលប្រយ័តកុំឲ្យនាំកូនអញទៅឡប់ទៅឯនោះវិញឡើយបាវបំរើរបស់លោកចង់បញ្ជាក់ជាមួយលោកអាប់រ៉ាម ឥទាហរថាខ្ញុំមិនអាចរកនេរីណាមកធ្វើជាប្រពន្ធអ៊ីសាបានតើខ្ញុំតឡប់មកវិញដើម្បីយកអ៊ីសាឲ្យទៅនៅស្រុកកំណត់របស់លោកវិញឬមួយយ៉ាងណាលោកអាប់រ៉ាហាំឆ្លើយដោយតឹងរឹងថាខ្ញុំយកអ៊ីសាទៅស្រុកកំណត់អញវិញឲ្យសោះដេីដែលអញរស់នៅសប្តាហ៍ថ្ងៃនេះជាគន្លែងដែលព្រះសពតិឲ្យមកអញរស់នៅទូបីកលៈតិសៈប្រែប្រួលយ៉ាងណាក៏ដោយ អញមិនចង់ឲ្យកូនអញត្រឡប់ទៅស្រុកកំណើតវិញទេត្រង់នេះខ្ញុំចង់ឲ្យយើងពិនិត្យមើលឲ្យបានច្បាស់លាស់ជាទីបំផុតខ7ព្រះយេហូវ៉ាជាព្រះនៃឋានសួគ៌ដែលបានយកអញចេញពីផ្ទះឪពុកអញឲ្យពីស្រុកកំណើតរបស់អញមកដែលទ្រង់បានមានបន្ទូលនឹងអញទាំងស្បថថាអញនឹងឲ្យស្រុកនេះដល់ពូជពងអញ ព្រះអង្គនោះទ្រង់នឹងជាតទេវតាទ្រង់ទៅមុនឯងដូច្នេះឯងនឹងបានយកប្រពន្ធពីនោះមកឲ្យកូនអញហើយលោកអាប់រ៉ាហាំពិតជាមនុស្សដែលមានជំនឿពូពេញមែនលោកបានអនុវត្តជំនឿនេះម្ដងហើយម្ដងទៀតនៅក្នុងជីវិតរបស់លោកលោកជឿថាព្រះអង្គនោះទ្រង់នឹងជាតទេវតាទ្រង់ទៅមុនឯងដូច្នេះឯងនឹងបានយកប្រពន្ធពីនោះមកឲ្យកូនអញហើយ លោកអាប់រ៉ាហាំមិនមែនឈ្មោះដោយងងឹតងល់ផ្ដេកផ្ដួលទៅតាមមโนសេចក្ដីតនានោះឡើយជំនឿរបស់លោកផ្អែកទៅលើព្រះបន្ទូលរបស់ព្រះអ្នកខ្លះនិយាយថាខ្ញុំជឿដល់ព្រះដោយដាក់ចិត្តយ៉ាងងងឹតងល់បំភ្លេចអ្វីៗទាំងអស់បើលោកអ្នកជឿយ៉ាងដូចនោះមែនជារឿងរបស់លោកអ្នកផ្ទាល់លោកអាប់រ៉ាហាំមិនជឿទាំងងងឹតងល់ដូច្នោះទេលោកជឿដោយសុំឲ្យព្រះជាម្ចាស់បញ្ជាក់ដល់លោក ដោយការសរសេរទៀតផងព្រះជាម្ចាស់បានចោះកិច្ចសន្យាជាមួយនឹងលោកអាប់រ៉ាហាំដោយសារលោកមានចំណឺនេះហើយបានជាលោកមានប្រសះទៅកាន់បាវបម្រើលោកថាព្រះជាម្ចាស់បានសន្យាជាមួយនឹងខ្ញុំថាត្រង់នឹងបទីនពលដល់មនុស្សលោកទាំងអស់តាមរយៈអ៊ីសាក់នេះសូមឱ្យទុកចិត្តចោះថាព្រះជាម្ចាស់នឹងជួយឱ្យឯងន้อมភរិយាមួយមកឱ្យអ៊ីសាក់កូនខ្ញុំត្រង់នេះលោកអាប់រ៉ាហាំបានសម្រា ព្រលឹងរបស់លោកទៅលើព្រះបន្ទូលដែលបានសន្យាជាពុះរូបលោកសបថ្ងៃនេះយើងមិនត្រូវល្ងងខ្លៅស្ដីពីដំណើរជំនឿនេះឡើយអ្នកដែលមានជំនឿមិនមែនជាអ្នកល្ងងខ្លៅទេពូលគឺអ្នកនោះបានប្ដេជ្ញាចិត្តកំណត់របស់ខ្លួនទៅលើអ្វីមួយហើយស្ក្តីដែលអ្នកនោះជឿទុកចិត្តគឺមានមូលហេតុត្រឹមត្រូវជំនឿមិនមែនជាការស្លងគំនិតចូលទៅក្នុងភាពងងឹតទេ ជំនឿក៏មិនមែនដូចជាលបែងស៊ីសងដែរប៉ុន្តែគឺជាការຕົกចិត្តទៅលើអ្វីមួយជំនឿមានលក្ខណៈចាប់បានមើលបានដឹងពិតប្រកបឯការដឹងពិតប្រកបនេះគឺដឹងដោយសារព្រះបន្ទូលសន្យាខ8បើស្រ្តីនោះមិនប្រមមកតាមឯងទេនោះឯងនឹងបានរួចពីសម្បត់ដែលឯងស្បត់នឹងអញនេះប៉ុន្តែកុំអោយឯងនាំកូនអញទៅឯនោះឡើយ ลูกอับราฮัมបញ្ជាក់ថាបើស្ត្រីនោះមិនប្រមមកតាមឯងទេនោះឯងនឹងបានរੂយពីសម្បត្តិដែលស្បត់នឹងអញនោះក្លានេះមានន័យថាព្រះជាម្ចាស់មានមធ្យ وب ាយយ៉ាងបរិបូរណ៍ដើម្បីសម្រេចកិច្ចការនេះខ្ញុំមិនដឹងថាប្រអង្គមានផ្លូវបែបណាទេប៉ុន្តែខ្ញុំដឹងថាព្រះជាម្ចាស់មិនសុពតិអោយកូនប្រុសខ្ញុំរៀបការជាមួយនឹងនារីម្នាក់ដែលមិនជឿដល់ប្រអង្គនោះទេមិត្តសម្លាញ់ទាំងអស់គ្នាឲ្យ នេះហើយដែលហៅថាក្លំសានៃជំនឿជំនឿគឺជាការផ្ដុកផ្ដាក់ចិត្តគំនិតរបស់យើងទៅលើព្រះបន្ទូលសន្យារបស់ព្រះព្រះអង្គចង់ឲ្យយើងទាំងអស់គ្នាជឿដល់ព្រះអង្គមិនមែនជឿលើអ្វីក៏បានដែរនោះទេម្យ៉ាងទៀតតកតងនឹងជំនឿនេះយើងមិនអាចបង្ខំព្រះជាម្ចាស់ឲ្យសម្រេចកាអ្វីដោយចិត្តយើងផងដោយសារគ្រាន់តែយើងជឿដល់ព្រះអង្គនោះឡើយ លោកអាប់រ៉ាហាំជឿលើព្រះបន្ទូលរបស់ព្រះតែលោកមិនបានបង្គប់ដល់ព្រះជាម្ចាស់ឡើយលោកគ្រន្តតែជឿដោយឥតសង្ស័យថាបើមិនជាផ្លូវមួយនេះព្រះអង្គមិនបើកឲ្យព្រះអង្គច្បាស់ជាមានផ្លូវមួយទៀតដែលឲ្យសម្រេចកិច្ចការនេះជាស្ថាពរខ9នោះបាវបានដាក់ដៃក្រោមផ្លូវអាប់រ៉ាហាំជវាយខ្លួនហើយក៏ស្បត់នឹងគាត់ពីដំណើរនោះ សុំលោកអ្នកពិនិត្យមើលកិច្ចការដែលបោបំរើរបស់លោកធ្វើដើម្បីរោគភិរិយាឲ្យអ៊ីសាខ10បោនោះក៏យកអូ10ពីវងអូរបស់ច िवा យខ្លួនចេញទៅពីព្រោះទ្របសម្បត្តិទាំងប៉ុមរបស់ច िवा យគាត់ក៏នៅក្រោមអំណាចគាត់ទាំងអស់គាត់ក្រោកឡើងទៅស្រុកអារ៉ាមដែលនៅកណ្ដាលទន្លេទាំងពីរគឺដល់ទីក្រុងរបស់ណាខោបោបំរើរបស់លោកដែលធ្វើដំណើរទៅស្រុកខារ៉ាន ឬស្រុកមេសូប៉ូតាមីនោះបានរៀបចំភោះភៀបណ្ដាកាផ្ដុកលឺអូតចំនួន10មាននេថាអូតនីមួយនីមួយត្រូវមានម្នាក់ជាអ្នកជីកលឺអូតនោះខ11គាត់ឲ្យសัตว์អូតលុតជង្គង់នៅខាងក្រៅទីក្រុងចិត្តអណ្ដងទឹកនៅពេលលងងាចគឺជាពេលដែលពួកស្រីស្រីធ្លាប់ចេញមកដងទឹក កាដេលូអ្នកឃើញថាពួកស្រីស្រីម្ដងទឹកឲ្យអូតផឹកនោះហាក់ដូចជាមានលក្ខណៈចម្លែកសម្រាប់លោកអ្នកបងប្អូនហើយមើលទៅសម័យនោះមានតែស្ត្រីទេដែលសង្គមទទួលស្គាល់ថាជាអ្នកធ្វើការដូចជាដងទឹកជាដើមបោ பராம របស់លោកអប្រាហាំរូបនេះមិនដងទឹកខ្លួនឯងដើម្បីឲ្យអូតផឹកទេម្យ៉ាងលោកជាអ្នកដំណើរហើយម្យ៉ាងទៀតលោកជាមនុស្សប្រុសដែលសង្គមនោះមិនឲ្យតម្លៃថាជាអ្នកដងទឹកឡើយ បាវបំរើរូបនេះពឹងពាក់លើព្រះជាម្ចាស់ទាំងស្រុងដើម្បីសម្រាប់ការដែលលោកត្រូវធ្វើលោកអាប់រ៉ាហាំបានផ្ទុកដាក់ការទាំងអស់ទៅក្នុងកណ្ដាប់ព្រះហស្ថនៃព្រះជាម្ចាស់ហើយបាវបំរើរបស់លោកក៏មានកិរិយាដូចជាជាវាយរបស់លោកដែរខ12ដល់ខ14រួចក៏ទូលថាអូព្រះយេហូវ៉ាជាព្រះនៃអាប់រ៉ាហាំជាវាយទូលបង្គំអើយនៅថ្ងៃនេះសូមប្រោះមេត្តាដល់ទូលបង្គំ សុមសម្ដែងសិកដីសពរោះដល់អប្រាហាំជាជាវាយទូបង្គំផងមើលទូបង្គំឈរនៅចិត្តអណ្ដងទឹកនេះដោយចេះការណាពួកកូនស្រីរបស់មនុស្សក្នុងក្រុងនេះចេញមកដងទឹកនោះនាងក៏មម្នាដល់ទូបង្គំនិយាយថាសុមនាងដាក់ក្អមចោចមកឲ្យខ្ញុំផឹកផងហើយនាងនោះនឹងឆ្លើយមកថាអញ្ជើញពិសារចោចខ្ញុំនឹងដងទឹកឲឧតផឹកដែរសូមឲ្យត្រូវត្រង់រូបស្រ្តីនោះឯង ដែលត្រង់តម្រូវឲ្យឥសៈជាអ្នកបំរើត្រង់យ៉ាងនោះទូលបង្គំនឹងដឹងថាត្រង់បានសម្ដែងសក្តិសិទ្ធិសបបរោះចម្ពោះចវាយទូលបង្គំម៉ែនពីអតិថានខាងលើមាននេតាបាវបំរើនោះបានអំពីអូននៀវសូមព្រះជាម្ចាស់ឲ្យដឹកនាំចិត្តគំនិតរបស់លោកដើម្បីជ្រើសរើសស្រីមួយរូបដែលត្រូវនឹងបំណងប្រតិយរបស់ព្រះអង្គតើលោកអ្នកអាចទីបានដែរឬទេថា តនារីណាមួយទៅដែលបាវបម្រើនេះនឹងរើសយកសូមលោកអ្នកជ្រាបថាបាវបម្រើរូបនេះជាមនុស្សប្រុសហើយធម្មតាមនុស្សប្រុសតែងតែជ្រើសរើសយកនារីម្នាក់ដែលមានរូបស្រស់ជាងគេបំផុតខ្ញុំហ៊ានអះអាងដូច្នេះមកពីរេបេកាមានរូបសម្ផស្សស្អាតណាស់មានគ្រិះបរិស័ទខ្លះបង្អាប់ថារូបឆើតឆាយសម្រស់ស្រស់ល្អគឺជា របស់អរិយប៉ុន្តែសូមលោកអ្នកបងប្អូនជ្រាបថាព្រះជាម្ចាស់ទ្រង់ជាទួអង្គអាទិកោហើយពេលណាលោកអ្នកបងប្អូនអង្គុយសម្លឹងមើលវេលាថ្ងៃល្ងាចឬសម្លឹងមើលបុផាមួយតងដែលកំពុងតារិកត្រូវគិតថាសុភនភាពទាំងនេះកើតមកពីប្រហស្សទ្រង់ផ្ទាល់ព្រះជាម្ចាស់បង្កើតឲ្យមានស្ត្រីដែលមានរូបសម្ផស្សល្អប្រាំព្រៃហើយរូបសម្ផស្សល្អមិនមែនជាអំពើបាបទេ ក្រញាំជឿជាក់ថាបាវបំរើប្រុសម្នាក់នេះនឹងជឿរឹសរោគស្ត្រីម្នាក់ដែលមានសម្រោះល្អជាទីបំផុតជាពិតបើប្រសិនណាជាបាវបំរើរូបនេះមិនជឿរឹសរោគស្ត្រីដែលមានសម្រោះល្អមកធ្វើជាប្រពន្ធរបស់ចវាយខ្លួនទេខ្ញុំយល់ថាបាវបំរើរូបនេះមិនសមទៅតុលានេតិជាអ្នកមើលការខុសត្រូវទ្របសម្បត្តិទាំងអស់របស់ចវាយខ្លួននោះឡើយ ខ15ដល់ខ16កាលគាត់កំពុងតាអធិដ្ឋានមិនតន់ផុតនៅឡើយនោះស្រាប់តែរេបេកាក ندية ក្អមចេញមកនាងនោះជាកូន B2L ដែលជាកូនមីលកាប្រពន្ធណាខោជាប្អូនអប្រាហាំនាងមានរូបស្រស់បោះល្អណាស់ក៏នៅកមុំសុតគ្មានប្រុសណាបានស្គាល់នាងឡើយនាងចុះទៅក្នុងអណ្តូងទឹកដងទឹកពេញក្អមរួចឡើងមកវិញ ខ្ញុំដឹងថានាងរីបេកាមានសម្រោះស្រស់ល្អពីព្រោះព្រះបន្ទូលប្រອងបានចែងមកយ៉ាងដូចនេះនាងមានរូបស្រស់បោះល្អមិនមែនជាអំពើបាបនោះទេសបថ្ងៃនេះខ្ញុំមិនពេញចិត្តដល់ក្រុមហ៊ុនលូដូមានក្រុមហ៊ុនបារីក្រុមហ៊ុនស្រាជាដើមដែលយកនារីភេទមានសម្រោះល្អទៅតាំងដើម្បីប្រៀបធៀបគុណភាពតំណែងរបស់ខ្លួនទៅនឹងសម្រោះរបស់នារីទាំងនោះឡើយនារីភេទ មិនមែនជាប្រដាប់បដាសម្រាប់ក្មេងលេងទេខ្ញុំគិតថាគូអ oi ស្ត្រីមានសម្រស់ល្អបានបำរើប្រងផងដែរពីព្រោះប្រងជាអ្នកបង្កើតសម្រស់របស់បុរសនិងស្ត្រីទាំងនោះមកមានរូបស្រស់ល្អមិនមែនជាអំពើបាបទេហើយព្រះជាម្ចាស់ក៏មានសិទ្ធអាចប្រើស្ត្រីដែលមានរូបសម្រស់ល្អឲ្យបำរើប្រងផងបានដែរនាងមានរូបស្រស់បោះល្អណាស់នាងរេបេកាមិនមែនជានារីធម្មតាទេ មិនតែប៉ុណ្ណោះនាងរេបេកាជានារីដែលនៅកុមុំសុតគ្មានប្រុសណាបានតន់ស្គល់នាងឡើយខ17និងខ19បាវនោះក៏រត់ទៅស្ទាក់ផ្លូវនាងហើយនិយាយថានាងសូមមកខ្ញុំសូមទឹកពីក្អមនាងផឹកបន្តិចសិនរួចនាងឆ្លើយថាចាស់អញ្ជើញពិសាចុះលោកម្ចាស់ហើយនាងក៏ដាក់ក្អមចុះមកជាប្រញាប់ឲ្យគាត់ផឹកកាលនាងបានឲ្យគាត់ផឹករួចហើយនោះនាងនិយាយថាខ្ញុំនឹងដងឲ្យអូតរបស់លោក ហកតល់ទៅឆ្អែតដែរនាងរិបេកាមានអតៈច្រឹកទុនพลុនហើយចៅរៅណាស់នាងមិនមែនមានសម្រោះល្អហើយប្រហើនកោងកាយទេប៉ុន្តែនាងមានសម្រោះល្អផងព្រមទាំងទុនพลុនផងខ20នោះនាងក៏ជាក់ទឹកពីក្នុងក្អមចុះទៅក្នុងស្នូកជាមួយរំពេចរួចរត់ទៅដងថែមទៀតយកមកឲយអូត꼿ផឹកទាំងអោះត្រូវដងទឹកឲយសัตว์អូតដប់ដើម្បីផឹក ហើយខ្ញុំមិនដឹងថានាងត្រូវដងប៉ុន្មានធុងដើម្បីបំពេញពោះអូតនីមួយៗនោះទេខ្ញុំយល់ថាពោះអូតនីមួយៗមានចំណុះស្មើនឹងយកទឹកទៅចាក់ក្នុងរុនកន្ទល់នៅរដូវខែប្រាំងខ21បាវនោះសម្លឹងមើលនាងទាំងមានសេចក្តីអស់ចាតែគាត់នៅស្ងៀមដល់ចង់ដឹងបើព្រះយេហូវ៉ានឹងធ្វើឲ្យដំណើរគាត់ដើរមកនោះបានសម្រាប់ការឫទេបាវបំរើរូបនោះឈរមើល ហេតុការណ៍នោះដោយអះចារក្នុងចិត្តទាំងជឿថាព្រះជាម្ចាស់កំពុងដឹកនាំគាត់មកជួបជាមួយនឹងស្រីមេញដែលត្រូវជាប្រពន្ធរបស់ជាវាយលោកហើយខ22ដល់ខ24កាលឧតបានផឹកฉ្អែតអស់ហើយនោះគាត់ក៏យកកវលមាសទម្ងន់ 1g និងកងដៃ២ជុំទម្ងន់ 20g ឲ្យដល់នាងហើយសួរថានាងជាកូនអ្នកណាសូមប្រាប់ខ្ញុំផងហើយនៅផ្ទះឪពុកនាងតើមានកន្លែងណាល្មមឲ្យខ្ញុំស្នាក់នៅបានឬទេ នាងឆ្លើយថាខ្ញុំជាកូន B2L គឺជាចៅណាកូនិងមីលកាណាកូត្រូវជាប្អូនប្រុសរបស់លោកអប្រាហាំខ25ដល់ខ26រួចនាងឆ្លើយទៅគាត់ទៀតថានៅផ្ទះខ្ញុំមានចម្បាំងនិងស្មៅជាបរិបូរហើយកន្លែងសម្រាប់សណ្ឋៅក៏មានដែរបាវនោះក៏អន់ខ្លួនថ្វាយបង្គំដល់ព្រះយេហូវ៉ាបាវបំរើរូបនេះឃើញថាប្រហុសរបស់ព្រះអង្គ គំពងតែធ្វើការនេះហើយខ27ដោយទូលថាសូមអព្រះយេហូវ៉ាជាព្រះនៃអាប់រ៉ាហាំច िवा យទូលបង្គំដែលទ្រង់បានខាននឹងផ្ដាល់សក្ដីសពរោះនឹងសក្ដីស្មោះត្រង់ដល់ច िवा យទូលបង្គំបានប្រកបដោយព្រពរហើយទូលបង្គំសົ້າថាក៏ព្រះយេហូវ៉ាទ្រង់បាននាំផ្លូវមកដល់ផ្ទះពួកបងប្អូនរបស់ច िवा យទូលបង្គំហើយព្រះជាម្ចាស់នាំផ្លូវអស់មនុស្សណាដែលដើរនៅក្នុងផ្លូវរបស់ទ្រង់ ពលគឺជាមនុស្សដែលមានឆន្ទៈចង់ឲ្យព្រះអង្គដឹកនាំចង់ឲ្យព្រះអង្គបញ្ជាញ៉ាំផ្លូវចង់ឲ្យសម្រេចអ្វីនៅក្នុងជីវិតរបស់ខ្លួនតាមផ្លូវរបស់ទ្រង់ព្រះអង្គអាចដឹកនាំមនុស្សដែលមានចិត្តប្រោនប្រាងជាមួយព្រះអង្គជានិច្ចកាលឥឡូវយើងអានខន28ដល់29នាងក៏រត់ទៅប្រាប់ដំណើរនោះដល់ពួកផ្ទះម្ដាយខ្លួនរេបេកាមានបងប្រុសមួយឈ្មោះឡាបានហើយឡាបានក៏រត់ទៅបើនោះនៅ ឯក ne ្រៅត្រង់អណ្ដូងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនសម្លឹងមើលឲ្យជាប់មើលកិរិយារបស់បរិសុទ្ធម្នាក់ឈ្មោះលាបានចាប់ពីពេលនេះតទៅភ្នែករបស់លោកសម្លឹងមើលតែរបស់ទ្របដែលយកមកធ្វើជាភោជនីយាបណ្ដាការរបស់បងប្អូនស្រីខ្លួនតែបំណោះកាលគាត់ឃើញកង្វល់នឹងកងដែលបងប្អូនពាក់នៅដៃ ហើយបានលឺសេចក្តីទាំងប្រមាណដារីបកាជាប្អូនបានប្រាប់ពៀអ្នកនោះថាគាត់បាននិយាយនឹងខ្ញុំយ៉ាងនេះមួយយ៉ាងនេះមួយនោះក៏ចេញទៅឯគាត់ខឿនកំពុងឈោនៅក្បែរអូតចិត្តអណ្ដងនៅឡើយខ30សូមលោកអ្នកបងប្អូនជឿខ្ញុំចុះថាបរោះឡាបាននេះបានឃើញចិញ្ចៀនក៏ដឹងច្បាស់ថាភ្នียวដែលមកនេះមិនមែនជាអ្នកក្រទេឡាបានពិតជាមានចិត្តមិនចង់ឲ្យឱកាសល្អ នេះកន្លងទៅតេតេតេឡើយបើលោកអ្នកមន្តជួសូមលោកអ្នកស៊ូយ៉ាកុបដែលលោកអ្នកនឹងឃើញនៅក្នុងពេលបន្តិចទៀតឡាបានគឺជាពាណិជ្ជករមួយរូបដែលបានប្រសពបោកប្រាស់ជាងយ៉ាកុបឆ្ងាយណាស់ឡាបានចេញទៅស្វាគមន៍ដល់ប่าวបំរើរូបនោះខ31នោះឡាបាននិយាយថាសូមអញ្ជើញចូលមកឲ្យអ្នកដែលប្រកបដោយពពោនៃព្រះយេហូវ៉ាអើយហេតុអ្វីបានជាអ្នកឈរនៅខាងក្រៅវិញខ្ញុំបានរៀបចំទីផ្ទះ នឹងកន្លែងសម្រាប់អោយអោតជាស្អាតហើយលោកលាបានទទួលស្គាល់ថាពិតជាមានព្រះមួយអង្គដែលរស់នៅត្រង់ជាទូអតិកោហើយត្រង់ជាព្រះតែមួយគត់ខ32បាវនោះក៏ចូលទៅក្នុងផ្ទះហើយដោះអីវ៉ាន់ពីអោតចេញរួចមានគេយកចំបាំងនិងស្មៅមកអោយអោតស៊ីហើយនឹងទឹកមកសម្រាប់លាងជើងគាត់ព្រមទាំងមនុស្សឯទៀតដែលមកជាមួយនឹងគាត់ដែរជាងឃើញមានពិធីលាងជើងអោយភៀវម្ដងទៀតហើយ ម្ចាស់ផ្ទះបានទទួលរៀបចំទទួលភ្ញៀវរូបនេះយ៉ាងអធិកអធមក្រៃលែងឆាកដែលសម្ដែងពីបាវបម្រើរបស់លោកអប្រាហាំចែងទៅរកភរិយាអេសានេះប្រៀបឧបមាទៅនឹងរូបភាពដែលបង្រាយអំពីដំណាក់ដំណងឬវៀងប្រកฤษជាមួយនឹងក្រុមជំនុំរបស់ព្រះអង្គនៅក្នុងព្រះគម្ពីរស៊ីញ៉ាថ្មីមានការប្រៀបធៀបថាក្រុមជំនុំនឹងคล้ายទៅជាភរិយាថ្មោងថ្មីរបស់ប្រកฤษនៅថ្ងៃដែលទ្រង់យាងមកសប្ដថ្ងៃនេះព្រះវិញ្ញាណបរិសុទ្ធ ដែលព្រះជាម្ចាស់ប្រោសអ្វីដាននិងព្រះជបុត្រាបានបញ្ជូនមកក្នុងលោកីយ៍នេះជាអង្គដែលថែរក្សានិងសម្រិទ្ធសម្ង្រងក្រុមជំនុំរបស់ព្រះអង្គព្រះវិញ្ញាណរបស់ព្រះប្រៀបឧបមាដូចជាបាវបម្រើរបស់លោកអប្រាហាំរូបនេះដែលចូលមកនីយយអំពីទួអង្គមួយរូបទៀតមានន័យថាបញ្យល់ឲ្យស្គាល់ព្រះយេស៊ូគ្រីស្ទព្រមទាំងបង្រៀនដល់អ្នកដែលទទួលដំណឹងល្អនោះផងដូចជាបាវបម្រើបានជញ្ជែងទៅរោគភិរិយាឲ្យអ៊ីសាក ព្រះវិញ្ញាណព្រះបានយាងទៅក្នុងលោកដើម្បីហើយរោគប្រពន្ធថ្មោងថ្មីរបស់ព្រះយេស៊ូគ្រីស្ទយ៉ាងដូច្នោះដែរឆាកដែលសម្ដែងខាងលើមានលក្ខណៈយ៉ាងល្អវិចិត្រសម្រាប់យើងទាំងអស់គ្នាដំណើររឿងខាងលើមានសក្តីពិតខាងព្រលឹងវិញ្ញាណផងដែរដែលបានសល់ទុកឲ្យយើងទាំងអស់គ្នាអនុវត្តនៅក្នុងពេលសប្តាហ៍នេះ